សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Facebook Page IQ2 Gadget វីដេអូបន្ទាប់នេះខ្ញុំនឹង unbox ទូរស័ព្ទ iPhone 14 Pro Max ដែលមានទំហំ 256GB ពណ៌ប្រាក់បន្ទាប់មកខ្ញុំនឹង unbox សូម iPhone 14 Pro Max ពណ៌ខ្មៅនិងពណ៌សឬក៏ clear case នេះរួមជាមួយនឹង screen protector ផងដែរអញ្ចឹងតោះយើង unbox ទាំងអស់គ្នាយើង remove នេះមុនមកបន្ទាប់មក remove ស្កុតខាងលើYep បាទនេះគឺជា iPhone ពណ៌14 Pro Max ពណ៌សឬក៏ពណ៌ silver ប៉ុន្តែឆ្នាំនេះវាសច្រើនពណ៌វាសច្រើនជាងវាដូច silver ឆ្នាំមុនរៀង dark ឬក៏យ៉ាងស្អាតជាងនឹងអញ្ចឹងនឹង iPhone ហើយនៅក្នុងប្រអប់ហ្នឹងឥឡូវអត់មានឆ្នាំងសារទេគឺមានតែខ្សែ USB-C to Lightning connector មួយហ្នឹងហើយនឹង paperwork របស់ iPhone ដែលដាក់ឲ្យប៉ុណ្ណឹងសម្រាប់ចាក់ SIM ជាមួយនឹង plus Okay,បន្ទាប់មកខ្ញុំនឹង unbox case ប្រអប់ទូរស័ព្ទ iPhone 14 Pro Max leather case ពណ៌ខ្មៅមាន MagSafe នេះមាន paperwork ឲ្យប៉ុណ្ណឹងដាក់ទូរស័ព្ទ
ដាក់ទូរស័ព្ទចងនេះមកបន្តមកអាចបិទបាទមានប៉ុណ្ណឹងអរគុណទាំងអស់គ្នា